ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកបង្ហាញវីដេអូពេញអំពីការធ្វើ dipping powder ឬក៏ SNS ដោយសារតែបងប្អូនខ្លះគាត់ហៅ SNS និងបងប្អូនខ្លះទៀតគាត់ថា SNS នឹងអីគេចាអញ្ចឹងគឺ SNS ហើយនឹង dip powder នឹងតែមួយទេចាហើយនេះគឺភ្ញៀវរបស់ខ្ញុំកញ្ចក់គាត់នេះរយៈពេល3ទៅ4អាទិត្យដែរចាហើយថ្ងៃនេះគាត់ចង់បានពណ៌រាង light blue អញ្ចឹងក៏មុននឹងយើង dip ពណ៌យើងត្រូវដោះពណ៌ចាស់ចេញសិនចាគឺយើងយកម៉ាស៊ីនត្រៀលមកត្រៀលនៅលើដៃរបស់ភ្ញៀវនឹងបន្ទាប់មកគឺយើងរុំជាមួយនឹងអាស៊ីថូនហើយនឹងប្រដាប់រុំអញ្ចឹងបងប្អូនហើយបើសិនយើងមានស្រោមដៃថង់ចេះទៀតគឺយើងពាក់ឲ្យភ្ញៀវទៅពណ៌ហ្នឹងគឺរហ័សចេញលឿនចាហើយក៏ងាយស្រួលសម្រាប់ក្នុងការដែលយើងដោះពណ៌ដែរចាហើយយើងដោះពណ៌បានលឿនល្អចាបន្ទាប់មកគឺយើងត្រូវកាត់កញ្ចក់ភ្ញៀវរុះរាងទៅតាមភ្ញៀវចង់បានអញ្ចឹងណាបងប្អូនមុននឹងយើងធ្វើការ dip ហើយធម្មតា dip powder គឺខ្ញុំតែងតែ dip 3ជាន់ចា dip 3ជាន់ហើយជាន់ទី1ហ្នឹងគឺយើងយកតែត្រឹម70ទៅ80% ចាជាន់ទី2ខ្ញុំយក80ហ្នឹងទៅ95% ជាន់ទី3យើងយក100%ឬក៏បងប្អូនទុកត្រឹមតែមួយតែខ្សែសក់ក៏បានដែរដើម្បីងាយស្រួលនៅពេលដែលយើងរុះគល់កញ្ចក់បងប្អូនយើងរុះគល់កញ្ចក់ធ្វើម៉េចឲ្យគល់កញ្ចក់ហ្នឹងមូលងាយស្រួលនៅក្នុងការយើងលាបពណ៌ចាពេលយើងលាបពណ៌ទៅឃើញគល់កញ្ចក់យើងមូលស្អាតចាហើយតិចនិចនៅការធ្វើកញ្ចក់ dip powder នេះគឺងាយស្រួលមែនតើបងប្អូនធ្វើទៅតាម step by step ចាបើសិនជាបងប្អូនដែលគាត់ទើបនឹងចាប់ផ្ដើមគាត់អាចមើលវីដេអូនេះបានចាហើយឥឡូវខ្ញុំចាប់ផ្ដើមត្រៀលហើយបងប្អូនអាចមើលទៅតាមវីដេអូនឹងបានចាគឺយើងត្រូវផ្អៀងដៃរបស់គាត់ទៅតាមផ្លែត្រៀលដែលយើងរុះនឹងពីស្ដាំមកឆ្វេងហើយត្រៀលបែបថ្នមៗបងប្អូនយើងកុំប្រើកម្លាំងធ្ងន់ពេកអញ្ចឹងគឺកុំឲ្យប៉ះពាល់ដល់សាច់ដៃភ្ញៀវហើយម្យ៉ាងទៀតកុំឲ្យពណ៌នឹងដាច់ចាបងប្អូនពេលខ្លះយើងគិតថាអត់អីទេប៉ុន្តែនៅពេលដែលយើងហាលអត់ស្ងួតឬក៏យើងដាក់ទឹកសម្ងួតនឹងតែបែរជាអត់ស្ងួតហើយយើងរុះតាមកម្លាំងដៃរបស់យើងធ្វើឲ្យពណ៌នឹងវាដាច់ចាវាងាយស្រួលនឹងដាច់មែនតែនផុយមកទៅតាមកម្លាំងត្រៀលរបស់យើងហើយចាបន្ទាប់ពីយើងត្រៀលហើយគូលស្អាតអស់ចឹងទៅយើងក៏ចាប់ផ្ដើមមកដាក់ base coat ហើយនឹង top coat ចាហើយខ្ញុំគិតថាពេលដែលបងប្អូនចេះធ្វើ dip powder ទៅបងប្អូនច្បាស់ជាចូលចិត្តធ្វើ dip powder ជាងធ្វើ gel ចាព្រោះយើងអត់ត្រូវការកាត់សាច់អត់ត្រូវការអីទេអញ្ចឹងរៀងលឿនដែរអញ្ចឹងណាបងប្អូនហើយការ dip powder ហ្នឹងគឺមានការងាយស្រួលដោយសារតែយើងអត់ចាំបាច់ត្រូវលាបពណ៌ច្រើនដងចាហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើសិនជាបងប្អូនមើលវីដេអូនេះហើយមានចម្ងល់ត្រង់ណាអាច comment នៅក្នុងវីដេអូនេះបានបាយបាយ